ធីជាបន្តយុវជនរដ្ឋសភានៃនឹងឡើងមកធ្វើការអានព្រឹត្តិការណ៍ទី1នៃបងនីកម្ពុជាដូចតទៅជាបឋមខ្ញុំព្រះករុណាសូមលំអងកាយត្រាប់ថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរដ្ឋមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នឹងសូមត្រាប់ថ្វាយបង្គំព្រះអង្គគ្រូសង្ឃមនីសៀមសង្ឃណាព្រះចៅអធិការវត្តមជ្ឈមរងព្រមទាំងព្រះធរានុខេរៈគ្រប់គ្រប់ព្រះអង្គនឹងសូមជម្រាបសួរលោកតាលោកយាយអ៊ំប្រុសអ៊ំស្រីយុវជនយុវនារីកុមារាកុមារីជាទីគោរពរាប់អានជាបន្តទៅទៀតនេះខ្ញុំព្រះករុណាខ្ញុំបាទសូមអាននូវព្រឹត្តិការណ៍ទី1នៃបងមេកម្ពុជានេះចាក់តរងកែសំនិបាតបងមេកម្ពុជាគឺជាបងរំលឹកដល់ថ្ងៃនៃការធ្វើចាក់តរងកែសំនិបាតនៃព្រះអរហន្តមានប្រមាណ1250អង្គដែលបានប្រព្រឹត្តទៅនាពេលថ្ងៃពេញបូណ៌មីខែមីនាក្នុងឆ្នាំរកាមុនពុទ្ធសករាជ44ឆ្នាំដែលជាថ្ងៃអ្នកខត្តរិទ្ធធំមួយរបស់ព្រះសក្កយមុនីគោដំព្រះបរមគ្រូនៃយើងដែលសន្និបាតបែបនេះមានតែម្ដងគត់ក្នុងពុទ្ធកាលនៃព្រះអង្គសម័យនោះជាវេលាប្រជុំប្រកបដោយអង្គ4ហៅថាចតរង្គសន្និបាតគឺ1ថ្ងៃពេញបូណ៌មីខែមីនាព្រះចៅពេញវងក្នុងមេអ្នកខត្តរិទ្ធ2ព្រះវិកតសង្ឃប្រមាណ1250អង្គបាននិមន្តជុំគ្នាឯងឯងអត់មាននរណានិមន្តណាត់ទេវលិទ្ធិឡើយ3ព្រះវិកតសង្ឃទាំងនោះសុទ្ធតែជាឯហេតុវិកតបុគ្គលជាមួយព្រះអង្គដែលអត់កោសពពុកមាត់ពុកចង្ការកោសស្ដាប់មានបាទនិងជីវរសម្រាប់ដោយរដ្ឋិកស្រាប់ស្រាប់4ព្រះវិកតសង្ឃទាំងនោះសុទ្ធតែជាព្រះអរហន្តខេណាស្រកម្យ៉ាងវិញទៀតព្រះអង្គសំដែងអវាទថាទីមកមានសេចក្តីថាកិរិយាមិនធ្វើបាបយ៉ាងគួរមួយកិរិយាបំពេញកុសលមួយកិរិយាធ្វើចិត្តរបស់ខ្លួនឲ្យពោផងមួយទាំងនេះជាពីព្រឹងរដៅនៃព្រះពុទ្ធទាំងឡាយសេចក្តីអំណរអត់ធន់ជាតបៈធរដ៏ឧត្តមព្រះពុទ្ធទាំងឡាយបានសំដែងថាព្រះនិព្វានជាកូនជាដ៏ឧត្តមអ្នកបួសដែលមានទានសត្វដតីសម្រាប់សត្វដតីមិនមែនជាបុព្វជិតមិនមែនសាមណៈឡើយតែនេះអ្នកកម្មព្រះពុទ្ធសាសនាតែងតែប្រារព្ធពិធីបំពេញកម្ពុជាដើម្បីរំលឹកដល់ថ្ងៃព្រឹត្តិការណ៍នេះសូមពុទ្ធបរិស័ទទាំងឡាយតាំងចិត្តអនុមោទនាបងគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាបងមេកម្ពុជាសូមអនុមោទនាព្រះសង្ឃជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅសូមព្រះថ្វាយបង្គំព្រះអង្គគ្រូសង្ឃមនីសឿនសវណ្ណាព្រះចៅអធិការវត្តមជ្ឈមរណព្រមទាំងព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នៅសូមគោរពលោកតាលោកយាយអ៊ំប្រុសអ៊ំស្រីលោកគ្រូអ្នកមីងយុវជនយុវនារីនិងកុមារាកុមារីជាទីគោរពបងប្អូនជាបន្តទៅទៀតនេះខ្ញុំព្រះករុណានាងខ្ញុំសូមនៃពិធីបងមេកបោជាដូចតទៅក្នុងថ្ងៃ15កើតខែមីនាឆ្នាំសិនក្រុមមានចិត្តបានចូលទៅគោរពព្រះមានប្រាជ្ញា
លោកបានចូលទៅដល់ទីកន្លែងដ៏សំគាល់ហើយបានពោនៅពាក្យនឹងព្រះរមៀនប្រភេទថាបងបាយព្រះអង្គដល់ចម្រើនឥឡូវនេះភិក្ខុជាសាវកភិក្ខុនេះជាសាវកាឧបាសកជាសាវកឧបាសិកាជាសាវការបស់ព្រះដំណើរប្រភេទបានជាមានវ័យជាខ្លាជាពហុតោក្រៅរស់ធម៌ដ៏សំគាល់ប្រព្រឹត្តតាមខោហើយទាំងបានមាននៅវាតៈឯអាចារ្យរបស់ខ្លួនហើយបានតែសម្ដែងបញ្ញត្តិទុកបានចែកខុសឲ្យច្បាស់ហើយទាំងសង្កត់សង្កិននៅបព្វវិធដែលបានចាក់ឡើងហើយឲ្យជាកាត់សង្កត់សង្កិនដោយល្អតាមខែសងខែហើយបានសម្ដែងធម៌ប្រកបដោយបដិហាបានហើយបងប្អូនជាអរដល់ចម្រើនឥឡូវនេះព្រះអាចារ្យរបស់ព្រះបានមានប្រធាននេះខ្ញុំជួនហើយបានចម្រើនហើយបានស្រេចទៅសក់ទៅហើយគេបានដឹងច្រើនគ្នាហើយបានពុះបរិបងហើយពួកទេវតានៃមនុស្សជាសម្ដែងបានល្អហើយបងប្អូនជាអរដល់ចម្រើនឥឡូវនេះសូមព្រះមានប្រធានបរិនិព្វានទៅសូមព្រះសពុទ្ធទៅសូមបរិនិព្វានទៅបងប្អូនព្រះអង្គដ៏ចម្រើនអេឡេនីជាការសំគាល់នឹងបរិនិព្វានរបស់ព្រះដែលមានប្រភពហើយការបបាមាការទូយ៉ាងនេះហើយព្រះមានប្រភពក៏ប្រាក់ជាសិទ្ធិនេះទៅក្រុមមានមានចិត្តបាក់ថាមនីមានមានចិត្តបែបចូលអ្នកមានសេចក្តីខ្វាយខ្វល់ទឹកចិត្តការបរិនិព្វានរបស់តថាគតមិនយូរទេកំណត់3ខែអំពីខែនេះតថាគតនឹងបរិនិព្វានហើយលោកព្រះដែលមានប្រភពត្រង់មានព្រះសតិសម្បញ្ញៈត្រង់ដាក់អាយុសង្ខារមន្តបាបាលចេតិយលោកព្រះមានប្រភពត្រង់ដាក់អាយុសង្ខារហើយក៏បក្រើកខែដីយ៉ាងធំគួរឲ្យភ្លុកភ្លឹកឬព្រួយរោមទាំងក៏ក៏ឡើងលើឡើងលោកដាក់នោះក្រុមមានក៏បានបាត់អំពីទីនោះទៅហើយដូចនេះបានជាយើងទាំងអស់គ្នាបានប្រារព្ធពន្ធពាក្យថាបូជាដើម្បីរំលឹកដល់ថ្ងៃព្រះអង្គដាក់អាយុសង្ខារនេះ